going to continue talking about flow in worship. ចឹងថ្ងៃនេះយើងបន្តមេរៀនរបស់យើងទាក់ទងជាមួយលំហូរនៅក្នុងការស្វែងបង្គំ Now, yesterday's lesson we talked about the big picture, just the learning to watch for what God is doing in the service. អូខេមិនសមយើងរៀនរួចហើយទាក់ទងជាមួយនឹងការយើងរៀនបើកភ្នែកមើលឃើញអំពីអ្វីដែលព្រះជាម្ចាស់កំពុងតែធ្វើនៅក្នុងវេលាស្វែងបង្គំ We talked about watching for that moment where the Holy Spirit begins to pour out. ចឹងយើងនិយាយអំពីការដែលយើងចេះចិញ្ចឹមមើលអំពីពេលណាដែលព្រះវិញ្ញាណបរិសុទ្ធនឹងចាក់បង្ហូរមក We make our plan, but what we're really interested in, the plan was the cup, but what we're really interested in is the flow of the Holy Spirit, the water. បាទអញ្ចឹងយើងរៀនមើលដោយសារអីគេគម្រោងរបស់យើងការរៀបចំរបស់យើងការហាត់របស់យើងដូចជាកែវមួយប៉ុន្តែអ្វីដែលយើងចង់បាននោះគឺលំហូរនៃព្រះវិញ្ញាណដូចជាទឹកចឹង Everybody wants this. គ្រប់គ្នាចង់បានអាហ្នឹងអត់ចង់បានទេមិនដឹងក៏អូកិច្ចហ្មង Okay, today what we're going to talk about is some of the practical things. Yesterday I told you there's three different things when we talk about flow. There's three different things we can mean. We can mean what God is doing, how we respond to it, or the third thing was just the practical way we move from one thing to another. The flow from one thing to another. That's a lot. Okay, so yesterday we talked about flow. When we talk about flow, we can talk about what God is doing in a service. ចឹងតែមិញយើងនិយាយអំពីលំហូរនិយាយអំពីអ្វីដែលព្រះជាម្ចាស់នឹងធ្វើនៅក្នុងវេលាស្វែងបង្គំ We talked about when we talk about flow, sometimes we're talking about the way we respond or flow with what God is doing. ហើយយើងនិយាយអំពីការដែលយើងរបៀបឆ្លើយតបរបស់យើងនៅពេលយើងឃើញព្រះវិញ្ញាណបរិសុទ្ធធ្វើអីគេយើងត្រូវឆ្លើយតបយ៉ាងម៉េច And then the third way we talk about flow is just talking about the way that we plan the parts of the service to flow together to go smoothly from one thing to the next. ហើយក៏យើងនិយាយអំពីចំណុចមួយយើងបង្ហើបអំពីចំណុចមួយដែរតាក់ទងជាមួយនឹងរបៀបដែលយើងរៀបចំចាត់ចែងធ្វើម៉េចឲ្យកម្មវិធីរបស់យើងធ្វើម៉េចឲ្យរបៀបដែលយើងរៀបចំមានលំហូរលំដាប់លំដោយដើម្បីជួយនឹងការដែលពេលដែលព្រះវិញ្ញាណបរិសុទ្ធមកយើងក៏មានកម្មវិធីយើងមានរបៀបរៀបចំរបស់យើងឲ្យវាស៊ីគ្នាដែរ Yesterday was focused more on the spiritual side. Today is focused more on the practical side. មិនសមយើងនិយាយច្រើនអំពីអ្វីដែលជាខាតវិញ្ញាណច្រើនអំពីកិច្ចការដែលព្រះអង្គធ្វើ So when God is moving in a service, what we want to do is work with what He's doing and not be a distraction. ចឹងថ្ងៃហ្នឹងក៏និយាយយើងនឹងនិយាយអំពីរបៀបដែលយើងធ្វើវិញណារបៀបអនុវត្តតើយើងនឹងធ្វើយ៉ាងម៉េចនៅពេលដែលកិច្ចការនៅកើតឡើងនៅពេលដែលយើងឃើញព្រះអង្គធ្វើការតើយើងគួរតែត្រៀមអីគេខ្លះយើងធ្វើអីគេខ្លះដើម្បីរៀបចំឲ្យកិច្ចការនោះបានកើតឡើង So I'm just going to give you some practical ways we do this, all right? គេចឹងថ្ងៃហ្នឹងខ្ញុំនឹងជួយអ្នកទាំងអស់គ្នាឲ្យមានរបៀបក្នុងការដែលអាចធ្វើឲ្យបាននៅពេលដែលឃើញព្រះវិញ្ញាណកំពុងធ្វើការ Number one is something we call matching dynamics. ទី1យើងហៅថាធ្វើយ៉ាងម៉េចឲ្យស៊ីជាមួយនឹងសន្ទុះ Dynamics. Okay? When we talk about dynamics, we're talking about how loud or quiet, how strong or gentle something is. គេពាក្យថា dynamic ដូចជាបន្ទុះមួយអញ្ចឹងនៅពេលវាអាចខ្លាំងអាចខ្សោយអាចធំអាចតូច Music has dynamics. Sometimes it's strong, sometimes it's gentle, sometimes it's loud, sometimes it's quiet. បាទដូចតន្ត្រីហ្នឹងតន្ត្រីអាចមានពេលដែលវាលឺមានពេលដែលវាខ្សោយមានពេលដែលវាលេងទៅដូចមានអារម្មណ៍រងំធម្មតាអត់មានភាពខ្លាំងណាស់ណាទេអញ្ចឹងមានន័យថាវាផ្លាស់ប្ដូរកម្លាំងរបស់វា When we speak, we also have dynamics. នៅពេលដែលយើងនិយាយក៏មាននឹងកម្លាំងសន្ទុះដែរ Sometimes I'm really excited and I'm ពេលខ្លះយើងនិយាយទៅយើងរំភើបហើយយើងចេញកាយវិការច្រើន very quietly, very intensely, softly like that. ប៉ុន្តែក៏ពេលខ្លះក៏ខ្ញុំនិយាយទៅយើងខ្សោយហើយខ្សឹបដែរ So there's always dynamics in what we're doing in the church service, whether it's music or speaking. អញ្ចឹងនៅក្នុងវេនហើយបង្គំនីមួយៗយើងតែងតែអាចកត់សម្គាល់មើលឃើញអំពីសន្ទុះនៅក្នុងវេនហើយបង្គំថាវាកំពុងតែមុខខ្លាំងឬក៏វាធម្មតាឥឡូវ When we talk about matching dynamics, what we're talking about is watching at transition points in the service for what the dynamic was coming into that transition and trying to match it on the other side of that transition. គេនៅពេលយើងនិយាយអំពីចំណុចទី1ការដែលយើងស៊ីគ្នាជាមួយនឹងសន្ទុះអ្វីដែលនឹងកើតឡើងគឺមានថាពីវគ្គមួយទៅវគ្គមួយតើយើងធ្វើយ៉ាងម៉េចកុំឲ្យមាន
មានចន្លោះឬក៏មានការអអួលណាមួយប៉ុន្តែដោយមានការដែលគ្មានថ្នេរណាមួយដែលមាននៅក្នុងការបដូរពីអ្វីមួយទៅអ្វីមួយ Okay, so I want you to think of it like driving a car full of people. Okay. Let's say a bus, a little mini bus full of ឥឡូវខ្ញុំនិយាយឧទាហរណ៍លើកឡើងអំពីឡាន12កៅអីហ្នឹងហៅឈ្មោះគេឡាន12កៅអីភាគច្រើនគេហៅតូរីឡានតូរីបាទ12កៅអីសាំយ៉ុងបាទអីក៏បានដែរឥឡូវយើងនិយាយអំពីការជិះឡានក្រុងសោះ Okay. What you hope when you get into a vehicle that someone else is driving is that they're a good driver, that they're smooth. Okay. អ្វីយើងសង្ឃឹមនោះពេលយើងជិះឡានក្រុងយើងសង្ឃឹមថាអ្នកបើកឡានគាត់ចេះបើកឡានហើយគាត់បើកឲ្យមានភាពរលូនអត់មានបើកកញ្ឆក់ទេយកអ្នកបើកថ្មីមកបាក់ Because you've probably had that experience where you got into a van to go somewhere, you're going to be riding in there for a couple hours, and the driver's like, you know, ប្រហែលយើងធ្លាប់មានបទពិសោធន៍ខ្លះឬក៏អត់មានតែយកចង់ជិះមួយតកងឡានណាដែលគាត់បើកម្ដងលឿនម្ដងយឺតម្ដងលឿនម្ដងយឺឬក៏ចាប់ប្រាំងងក់រហូតបាញ់ឆៅបដ ாய் អូខេ He thinks he's a F1 race car driver or something. I don't know, but he's just not thinking about the comfort of the passengers. បាទយើងប្រហែលធ្លាប់ជិះឡានជាមួយតកងឡានមួយចំនួនថាអូគាត់បើកលឿនណាក៏មិនគិតយើងអង្គុយក្រោយអារម្មណ៍របស់យើងយ៉ាងម៉េចបាទអារម្មណ៍ហោះចេញទៅមុនបាត់អ្នកបើកឡានបើកដូចគាត់ប៉ណ្ណាំងឡានអញ្ចឹង When we are involved in leading a church service for a group of people. នៅពេលដែលយើងជួយបនកិច្ចឬក៏ពេលដែលយើងជួយក្នុងការដឹកនាំកម្មវិធីណាមួយនៅក្នុងក្រុមជំនុំរបស់យើង It's helpful to think of it like we are the bus driver. ជាការមួយដែលយើងជួយក្នុងការដែលយើងថាខ្ញុំជាអ្នកជិះខ្ញុំអ្នកដឹកគេខ្ញុំជាអ្នកម៉ូតូឌុបឬក៏ខ្ញុំជាអ្នកបើកឡានដឹកអ្នកដំណើរ Usually we want to try to avoid sudden starts and sudden stops. បាទយើងអត់ចង់ខ្លាចទៅជាម្នាក់ដែលធ្វេសប្រហែសអត់បានគិតអំពីអ្នកដែលជិះជាមួយយើងឯងខ្លាចជាអ្នកដែលបើកម៉ូតូដាក់លេខ1ក៏ឆក់ទៅហ្មងឬក៏បើកឡានក៏ឆក់ទៅទេអ្នកដាច់ផ្ងាអ្នកជិះក្រោយ Okay, so let me give you some obvious places that you can actually apply this. One would be, for example, between songs. Okay, ខ្ញុំឲ្យឧទាហរណ៍ខ្លះទី1អាចជាបទចម្រៀងពីបទមួយទៅបទមួយអាចយើងត្រូវធ្វើយ៉ាងម៉េចឲ្យវាមានរលូនកុំឲ្យកញ្ឆក់ Let's say we just finished up a really loud, fast song, one of those praise songs. We were just, you know, we were just flying. បាទឧទាហរណ៍បើសិនយើងលេងបទសរសើរមួយហើយបទសរសើរហ្នឹងមនុស្សរាំមនុស្សរំភើបហើយទៅអត់ចង់ចប់បទសរសើរតោះតែវាដល់ពេលចប់ហើយ And the next song is a slow song. ហើយបន្ទាប់មកបទបន្ទាប់ជាបទថ្វាយបង្គំម្ដង Well, we need to try to kind of bring the group down, bring the intensity, the dynamic down gradually instead of just bang, stop and now go at a different speed. បាទយើងអត់ចង់គ្រាន់តែឈប់បទសរសើររំភើបយើងមែនហើយបន្ទាប់មកចូលដល់បទថ្វាយបង្គំយើងត្រូវគិតអំពីវាដូចជាផ្លូវដែលយើងចុះទួលអញ្ចឹងឲ្យធ្វើម៉េចចុះមកយ៉ាងរលូនអត់មែនថាអូយើងចប់ហើយឥឡូវចុះមកបាក់កដាច់ផ្ងានៅលើក្រោមនេះបទថ្វាយបង្គំនេះ Rain of heavenបាទខ្ញុំចប់បទភ្លេងឋានសួគ៌ទៅលេងoutroចប់ព្រះវិញ្ញាណឲ្យស៊ីទីមគ្នាដែរបើតែស៊ីទីមគ្នាមែនព្រះវិញ្ញាណបរិសុទ្ធមែនបើតែលឿនពេកចូលបទយឺត It's like we just drove the bus right into a concrete wall បាទដូចបើកឡានទៅបុកសសរផ្ទះគេយ៉ាងផាំងចប់មកបទហ្នឹង Okay, so instead we're going to try to find a way to just kind of let the energy. It doesn't take a long time, even just a few seconds, but let the energy kind of die down a little bit. បាទអញ្ចឹងអត់ចាំបាច់ទុកពេលយូរពេកតម្រាំពីបទសរសើរលឿនហើយចុះមកបទថ្វាយបង្គំដែលយឺតអត់ចាំបាច់តតែថាឲ្យទុកចំណាយពេល5នាទីតម្រាំមិនផ្លាស់ប្ដូរហ្នឹងអត់ទេយើងអាចផ្លាស់ប្ដូរវាលឿនបានប៉ុន្តែមិនចាំបាច់ដល់ថ្នាក់យូរហ្នឹង Okay, so
Lord, thank you, God. Oh, Lord, you are awesome. We love you so much today, God. You have blessed us. We love you, Lord. Thank you for your rain, Lord God. We love you today. Holy Spirit. Feel the difference? Yeah. There's a big difference, right? ខុសគ្នាខ្លាំងយើងស្បជិះម៉ូតូហើយបើសិនជាអ្នកដែលម៉ូតូបើកញ្ឆក់យើងអាចចឹងថាចាប់អីតោងមិនចង់ទាន់ណាបើជិះអាម៉ូតូអង្គយ៉ាទៀតហើយតែពិបាកទៀតហ្នឹងហើយកន្លែងតោងកតុយគេមិនកើតទេបើដឹកណាគេហ៊ានកាន់យើងវិញហ្នឹងហើយដាច់ផ្ងាតែហ្មង Another place to match dynamics and pay attention to what's happening with the thing we just finished is when we just finish a song and now someone's going to begin to speak. អូខេមួយទៀតដែលយើងគួរតែកត់សម្គាល់ហើយប្រុងប្រយ័ត្នដែរនៅពេលដែលយើងចប់ពីបទមួយទៅបទមួយហើយមានម្នាក់គាត់នឹងនិយាយឬក៏អធិដ្ឋាន Okay. So and it could be the same person. It could be the worship leader that's going to start to speak, or it could be a pastor that came on stage. អាចជាអ្នកដឹកនាំថ្វាយបង្គំដែលគាត់នឹងនិយាយឬក៏គ្រូបង្រៀនដែលគាត់ឡើងមកនឹងនិយាយលើកទឹកចិត្តអីផ្សេង We just finished a nice slow song, Pray Jesus. ឧទាហរណ៍យើងទើបតែលេងបទព្រះយេស៊ូវចប់ Comes on stage and begins to pray. តើមកមានម្នាក់ឡើងមកអធិដ្ឋាន Hallelujah! Thank you, Lord. បាទពេលញ៉ាំនៅលើនោះមកក្រុមអស់លេងហើយអ្នកគួយមកមិនភ័យបាទក៏ភ្លេចចូលមើលវីដេអូខ្លួនឯងមានភ័យក៏លឺ Hallelujah. Some people naturally have a big, strong voice. Some people naturally have a quieter voice. មនុស្សមួយចំនួនគាត់មានសម្លេងធម្មជាតិមករៀងខ្លាំងរៀងនិយាយទៅរៀងលឺមនុស្សមួយចំនួនទៀតនិយាយចេញមកសុភាពហើយខ្សោយ This is a good example. So Pastor Panay would be an example of someone who has a strong voice. He's an evangelist. I tell you, he can just speak to the crowd, you know. បាទអញ្ចឹងដូចលោកគ្រូផាណាអញ្ចឹងលោកគ្រូផាណាយើងឃើញហើយគាត់ដូចមានកម្លាំងនៅក្នុងខ្លួនគាត់ហ្មងគាត់និយាយលឺគាត់និយាយទៅរភើបខ្លាំងបាន You'll notice he often comes up on to stage during the fast songs and exhorts the people. He has a good strong voice for that. យើងតែតែឃើញភាគច្រើនគាត់ជាមនុស្សដែលពូកែនៅពេលដែលឡើងមកលើឆាកបន្ទាប់ពីបទភាសាររំកើងគាត់តែជាមនុស្សដែលជួយឲ្យគេនៅបន្តរំភើបនៅបន្តអធិដ្ឋាន But if he's going to come up after a quiet song in a soft moment, he's got to think about adjusting the strength of his voice down. ប៉ុន្តែគាត់ក៏ត្រូវប្រយ័ត្នដែរនៅពេលដែលបទថ្វាយបង្គំដែលវាចប់ដែលស្ងាត់ហើយគាត់ឡើងមកគាត់ត្រូវប្រុងប្រយ័ត្នជាមួយនឹងសម្លេងរបស់គាត់ក្នុងការប្រើពីព្រោះមនុស្សគាត់អាចត្រូវការគិតហើយមើលអំពីមនុស្សកំពុងធ្វើអីគេដែរអញ្ចឹងត្រូវប្រយ័ត្នអំពីរបៀបដែលគាត់ប្រើប្រាស់សម្លេងរបស់គាត់ He has a very gentle voice. I love his voice. លោកគ្រូសថាគាត់មានសម្លេងដែលសុភាពឯងចូលចិត្តសម្លេងរបស់គាត់សុភាព I really do like his voice. If he was going to come up and try to encourage the people during Reign of Heaven, បើសិនជាលោកគ្រូសថាឡើងមកដើម្បីលើកទឹកចិត្តគេនៅពេលដែលគេលេងបទភាសាចប់បទភ្លេងនៅស្ថានសួគ៌ហើយគាត់ជាប្រើប្រាស់សម្លេងរបស់គាត់ដើម្បីលើកទឹកចិត្តគេនោះ He would need to think about kind of adding some extra strength to his voice more than he normally does. គាត់ត្រូវការគិតអំពីរបៀបដែលគាត់ប្រើប្រាស់សម្លេងរបស់គាត់ដើម្បីបន្ថែមនៅភាពឆេះឆួលបន្ថែមនៅកម្លាំងនៅក្នុងសម្លេងរបស់គាត់ដើម្បីជួយអ្នកដទៃទៀត I mean you can't be doing come on everybody let's just worship him let's dance come on dance I mean you really have to put some strength into it right you got to match what's happening លេពងលឺខ្លាំងអញ្ចឹងថាទាំងអស់គ្នាតោះឥឡូវយើងបន្តថ្វាយបង្គំព្រះអង្គបន្តលូតរួមសរសើរអង្គព្រះអង្គអាហ្នឹងអត់ស៊ីគ្នាជាមួយនឹងសន្ទុះអ្វីដែលយើងកំពុងតែធ្វើនោះឡើយ And notice, I'm not saying that a strong voice is better than a weak or a quiet voice or the other way around. I'm not saying one is better than the other. ចឹងកុំយល់ច្រឡំថាខ្ញុំអត់បានចោលប្រកាន់ខ្ញុំបានប្រៀបធៀបថាមួយណាប្រសើរជាងមួយណាទេសម្លេងទាំងពីរអត់មានមួយណាប្រសើរជាងមួយណាឡើយ What I'm saying is we need to pay attention
to what's happening and try to match the strength of that. អ្វីខ្ញុំចង់ផ្ដោតសំខាន់ទៅលើនោះគឺកត់សម្គាល់ត្រង់ស្មារតីមើលអំពីសន្ទុះនៃអ្វីដែលកំពុងកើតឡើងនៅក្នុងក្រុមជំនុំអ្វីកើតឡើងកំពុងនៅពេលដែលយើងធ្វើហើយធ្វើឲ្យអ្វីដែលយើងនឹងធ្វើបន្ទាប់ស៊ីគ្នាជាមួយសន្ទុះនឹងដែរ Everybody's voice has a range that they can operate in. Your voice range might not be the same as mine, but from quiet to loud, from gentle to strong, we all have kind of a range we can work in. គ្រប់គ្នាមានសន្ទុះនៃសម្លេងរបស់យើងមានរង្វាស់នៃសម្លេងរបស់យើងខុសៗគ្នាសម្លេងរបស់ខ្ញុំហើយសម្លេងរបស់គ្រូលោកអាចខុសគ្នាដែរក្នុងរង្វាស់ហ្នឹង Okay. So that's matching dynamics. Just paying attention to what's happening. គេចឹងចំណុចទី1គឺធ្វើយ៉ាងម៉េចឲ្យស៊ីគ្នាជាមួយនឹងសន្ទុះដែលកំពុងកើតឡើង All right. And we just want, when we're finishing one thing, we want to start the next thing at the same intensity. We can go up or down from there, but when we start, right at the transition, we want those things to be matched up. Okay. ចឹងសន្ទុះរបស់យើងដូចជាការដែលយើងបើកបរដែរទោះបីសន្ទុះនឹងចប់យ៉ាងម៉េចបើសិនយើងចប់ខ្ពស់យើងត្រូវទាញវាចុះយ៉ាងម៉េចឲ្យរលូនឬក៏យើងចប់ទៀតប៉ុន្តែធ្វើយ៉ាងម៉េចឲ្យវាឡើងទៅលើវិញខ្ពស់ឲ្យក៏ប្រសើរដូចគ្នាដែរមិនមែនឡើងនោះទេ Okay? I mean, we might have just finished a quiet song and I want to come up and do a strong prayer. That's okay, but I'm just going to start soft and then I'm going to kind of build. Okay? ចឹងតាមពិតអាចមានបទថ្វាយបង្គំដែលយើងចប់ដោយសំឡេងតិចមែនដោយស្ងាត់ប៉ុន្តែខ្ញុំអាចនាំគេទៅកាន់ការអធិដ្ឋានដែលឆេះឈួរបានប៉ុន្តែមិនមែនឡើងទៅភ្លាមប្រើសំឡេងរបស់ខ្ញុំនឹងការដែលឲ្យឆេះឈួរភ្លាមបាននោះទេត្រូវព្យាយាមនឹងការដែលឲ្យមានភាពរលូនដូចយើងជិះស្គីអញ្ចឹង The second practical thing we can do to help a service flow smoothly is to pay attention to tempo changes and key changes in song. Okay? ចំណុចទី2សូមកត់សម្គាល់អំពី tempo បទចម្រៀងរបស់យើងហើយនិងតង់បទចម្រៀងដែលយើងជ្រើសរើស Tempo and key changes. So this relates specifically to the worship side of things. គេនេះតើតើជាមួយការថ្វាយបង្គំម្ដងទៀតហើយ tempo ល្បឿនហើយនិងការផ្លាស់ប្ដូរតង់ឬក៏ការផ្លាស់ប្ដូរល្បឿននៃបទចម្រៀង We're actually going to do a separate lesson on how to do good key changes and how to do tempo changes. We'll actually look at that more in detail at another time. Okay, យើងនឹងមើលមេរៀននឹងបន្ថែមទៀតពេលក្រោយតើតើជាមួយនឹងការផ្លាស់ប្ដូរតង់ហើយ tempo យើងមានមេរៀនមួយផ្សេងទៀត All I'm saying for today is these represent a moment where you can kind of have a sudden start of the bus and kind of get everybody's head going, you know. អញ្ចឹងដូចគ្នាដូចខ្ញុំថាអញ្ចឹងវាមិនខុសគ្នាពីអាទី1ប្រហែលទេគឺឧទាហរណ៍ដដែលធ្វើយ៉ាងម៉េចយើងគឺជាអ្នកដែលបើកបររថយន្តបើកបរម៉ូតូធ្វើយ៉ាងម៉េចឲ្យមានភាពរលូនអត់អាចដាក់រដប់បានឡើយ Okay. The musical skill of getting from one speed to another speed or from one key to another key smoothly is something you have to learn. Okay. ការផ្លាស់ប្ដូរតង់ហើយតន្ត្រីវាគឺជាជំនាញដែលយើងត្រូវការរៀន So it's just something you need to practice just like anything else that we study. ដូចគ្នាជាមួយនឹងអ្វីដែលយើងរៀនហើយយើងត្រូវការអនុវត្តអញ្ចឹងដូចគ្នាការចំណុចទី2ត្រូវជៀមហាត់ដល់ខ្លួនឯងអនុវត្តដល់ខ្លួនឯងដែរ Okay. So we'll cover this in more detail later. I just wanted to list it as a spot to watch so that we're making sure that the service flows smoothly. Anytime there's a tempo change or a key change, pay attention. បាទអញ្ចឹងយើងនឹងមើលមេរៀននេះមួយផ្សេងមួយទៀតប៉ុន្តែគ្រាន់តែដាក់មកលើនេះសិនហើយកត់ចូលទៅហើយចាំយើងមើលពេលក្រោយ Okay. The third area we're going to talk about ចំណុចទី3 is something I call it focus shift. ចំណុចទី3គឺការ What I mean by that. ផ្លាស់ប្ដូរនៃការផ្ដោតយកចិត្តទុកដាក់ម្ដង Okay. Let me យើងផ្លាស់ប្ដូរការផ្ដោតយកចិត្តទុកដាក់ When we are doing anything in the church service, there is a focus to our words. Our words are pointed, we're talking to someone. Okay. នៅពេលអីក៏ដោយយើងធ្វើនៅក្នុងក្រុមជំនុំពាក្យសម្ដីរបស់យើងនិយាយយើងចង់ផ្ដោតទៅលើអ្វីមួយហើយទៅកាន់នរណាគេម្នាក់ Okay, right now I'm talking to you. អញ្ចឹងឥឡូវនេះខ្ញុំកំពុងតែនិយាយទៅកាន់អ្នកទាំងអស់គ្នា Okay. A minute ago I was talking about Pastor Pana, but I was not talking to Pastor Pana. I was talking to you about Pastor Pana. មិញហ្នឹងខ្ញុំលើកឧទាហរណ៍អំពីលោកគ្រូផាណាខ្ញុំនិយាយអំពីលោកគ្រូផាណាប៉ុន្តែខ្ញុំអត់បាននិយាយទៅកាន់គាត់ទេខ្ញុំនិយាយអំពីលោកគ្រូផាណាទៅកាន់អ្នកទាំងអស់គ្នា Okay. So my focus is here. Okay. អញ្ចឹងការផ្ដោតយកទៅទុកដាក់របស់ខ្ញុំ
គឺនៅទីនេះឥឡូវ I'm going to use the word horizontal. It's from one person to another person. អញ្ចឹងខ្ញុំប្រើពាក្យមួយថាយើងនិយាយទៅកាន់គ្នាទៅវិញទៅមក Okay? So we have a horizontal focus when one person is talking to another person or to a អញ្ group. ចឹងពាក្យ horizontal focus គឺជាពាក្យថាយើងនិយាយទៅកាន់គ្នាទៅវិញទៅមកអ្នកដែលយើងស្មើគ្នាឥឡូវ I can be talking to you about God. Wow, God is amazing. He យើង has done so many things in my life. ខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាអំពីព្រះជាម្ចាស់ព្រះជាម្ចាស់បានធ្វើកិច្ចការអស្ចារ្យយ៉ាងច្រើនចំពោះខ្ញុំ But I'm talking to you. ប៉ុន្តែតាមពិតខ្ញុំកំពុងនិយាយទៅកាន់អ្នកទាំងអស់គ្នា Does that make sense? យល់ទេ That's horizontal. ហ្នឹង Okay? គឺជារបៀបដែលយើងយកចិត្តទុកដាក់គឺរបៀបដែលយើងនិយាយគឺនិយាយទៅកាន់គ្នា A vertical focus is when we're talking to God. ប៉ុន្តែពាក្យថា vertical focus គឺមានន័យថាការដែលយើងនិយាយទៅកាន់ព្រះ Okay? We're going this way. We're talking to God. We can be talking to God about Him. We can be talking to God about other people. It doesn't matter, but we're talking to God. គេយើងអាចនិយាយទៅកាន់ព្រះអង្គអំពីព្រះអង្គផ្ទាល់យើងអាចនិយាយទៅកាន់ព្រះអង្គអំពីអ្នកដទៃទៀតប៉ុន្តែសំខាន់ការផ្ដោតរបស់យើងទៅកាន់ព្រះអង្គ Okay? So everything we do in the church service either has a horizontal focus or it has a vertical focus. អញ្ចឹងនៅក្នុងក្រុមជំនុំការដែលយើងនិយាយអំពីការផ្ដោតមានពីរមានការនិយាយផ្ដោតទៅកាន់គ្នាទៅវិញទៅមកហើយនឹងផ្ដោតទៅលើព្រះជាម្ចាស់ When the preacher is preaching, is that horizontal or is that vertical? You tell me. ឥឡូវខ្ញុំសួរសំណួរមួយពេលដែលគ្រូកងវាលបង្រៀនមេរៀនរបស់គាត់តើគាត់និយាយទៅកាន់មនុស្សឬគឺគាត់និយាយទៅកាន់ព្រះ talking to men Talking to men, right? Yeah. So it's horizontal, right? បាទអញ្ចឹង Going this គាត់និយាយទៅកាន់យើងទាំងអស់គ្នា right? When we are praying, horizontal or vertical? ចុះទៅពេលយើងអធិដ្ឋានវិញយើងអធិដ្ឋានទៅកាន់គ្នាឬក៏ទៅកាន់ព្រះ Right. បាទ right. ឡើងទៅលើ Vertical, right? ទៅ Okay. កាន់ព្រះអង្គ When we are singing, horizontal or vertical? ចុះពេលយើងច្រៀងវិញ I hear both. ខ្ញុំឮទាំងពីរខុសគ្នា ខ្លាចយើងឈានទៅកាន់ព្រះអង្គហើយពេលខ្លាចយើងឈានទៅកាន់មនុស្ស sometimes vertical sometimes horizontal It's both. It can be បាទ both. That's ទាំង right. ទាំងពីរវាយើងបន្លំយើងបន្តិចសំណួរចម្លើយប៉ុន្តែតាមពិតទាំងពីរ Some of our songs have a horizontal focus. We're talking to each other. បទមួយចំនួនច្រៀងទៅកាន់គ្នាទៅវិញទៅមកយើងនិយាយប្រាប់គ្នាទៅវិញទៅមក The song I was just using, Rain of Heaven. ដូចឧទាហរណ៍បទភ្លៀងស្ថានសួគ៌ Is that horizontal or vertical? បទហ្នឹងច្រៀងទៅកាន់ព្រះអង្គឬច្រៀងទៅកាន់គ្នា Yeah, Horizontal. Horizontal. We're talking to each other. We're talking about something that God does, but we're talking to each other. អញ្ចឹងយើងច្រៀងជាមួយគ្នាប្រាប់គ្នាទៅវិញមកអំពីអ្វីដែលព្រះធ្វើ Pray Yesu. Horizontal or vertical? ព្រះយេស៊ូវតើបទហ្នឹងច្រៀងទៅកាន់ព្រះអង្គឬក៏ច្រៀងទៅកាន់គ្នាទៅវិញទៅមក កាន់គ្នា horizontal some of them are vertical ខ្លួនឯងយើងទៅកាន់ព្រះអង្គខ្លួនឯងពីរទាំងពីរ Who are we talking to in that song? Who are we talking to? យើងនិយាយទៅកាន់អ្នកណាគេបទហ្នឹង yourself sing to yourself No, that was vertical. We're talking to Jesus. To the earth you humbly came. បាទយើងច្រៀងទៅកាន់ព្រះអង្គពីព្រោះយើងច្រៀងថាព្រះអង្គយាងមកលើលោកា Yeah.ព្រះអង្គបាន To God. យើងច្រៀងអំពីព្រះអង្គទៅកាន់ព្រះអង្គ Now the chorus, I know why you said yourself, because I mean in the bridge it says I am healed. បាទ Now you're យើង talking គិត to yourself. យើងគិតច្រើនពីព្រោះភាគច្រើនបទហ្នឹងកន្លែងស្ពានចម្លងយើងប្រកាសអំពីខ្លួនឯង So it's possible even within a song for the focus to shift from vertical to horizontal. អូខេវាអាចកើតឡើងមែននៅមួយបទយើងអាចធ្វើវាខ្លាយទៅជាទាំងពីរផ្ដោតការយកចិត្តទុកដាក់របស់យើងទៅកាន់ព្រះអង្គក៏បានហើយមកកាន់អ្នកដទៃទៀតក៏បាន But it's still in the wording of that when it's saying I am healed, my soul set free, my chains are gone because you love me. So it's still like it's in a conversation with the Lord. អូខេដូចស្ពានចម្លងយើងច្រៀងថាខ្ញុំបានជាខ្ញុំមានសេរីច្រវាក់ខ្ញុំផ្ដាច់ទ្រង់ស្រឡាញ់ខ្ញុំដោយសារព្រះអង្គស្រឡាញ់យើងច្រៀងទៅកាន់ព្រះអង្គអំពីអ្វីដែលព្រះអង្គធ្វើមកកាន់យើងតាមពិតយើងកំពុងតែប្រាប់ព្រះអង្គថាព្រះអង្គបានស្រឡាញ់ខ្ញុំអញ្ចឹងបានខ្ញុំជា So I can see why you said that the focus was yourself, but
But for me, I would just call that whole song vertical. ចឹងរឿងពេលខ្លះបត់មួយចំនួនយើងប្រហែលការដែលយើងបែងចែកថាហ្នឹងទៅព្រះអង្គឬទៅកាន់គ្នាទៅវិញទៅមកសម្រាប់ខ្ញុំគិតថាហ្នឹងជាអ្វីយើងជាងទៅកាន់ព្រះអង្គព្រោះយើងផ្ដោតទៅលើព្រះអង្គច្រើន Okay. But that we do legitimately have songs that very clearly shift from vertical to horizontal. ប៉ុន្តែក៏យើងមានបទមួយចំនួនហ្នឹងហើយវាធ្វើឲ្យយើងមានអារម្មណ៍ថាអូខេទៅព្រះអង្គផងហើយទៅកាន់ខ្ញុំឬកាន់គ្នាទៅវិញមកដែរ Most of the time, this is not a rule, this is just most of the time, our fast songs, our praise songs tend to be more horizontal. We have a few vertical ones, but they tend to be horizontal. Okay. បទភាគច្រើនអានេះមិនមែនជាច្បាប់ទេប៉ុន្តែបទភាគច្រើនបទសរសើរជាបទដែលយើងឈានទៅកាន់គ្នាទៅវិញទៅមក Most of the time, our slower songs tend to be vertical. ហើយបទភាគច្រើនបទថ្វាយបង្គំជាងអំពីព្រះអង្គនិយាយអំពីព្រះអង្គ Now, when it comes to flow, here's why I'm telling you all of this about horizontal and vertical songs. ឥឡូវតើតើជាមួយនឹងលំហូរវិញហេតុអីបានខ្ញុំប្រាប់អ្នកទាំងអស់គ្នាអំពីអង្គទៅលើទៅក្រោមទៅលើទៅក្រោម When we shift from horizontal to vertical or shift from vertical to horizontal, that's a change in the service. អូខេនៅពេលដែលយើងផ្លាស់ប្ដូរពីឈានទៅកាន់គ្នាហើយទៅកាន់ព្រះអង្គហើយឬក៏ពីព្រះអង្គមកកាន់គ្នាទៅវិញទៅមកនឹងហើយជាការផ្លាស់ប្ដូរ It's like a change of direction in the bus. Like there's a change that's happening there. នឹងហើយជាការដែលយើងផ្លាស់ប្ដូរពីបទមួយទៅបទមួយស្តៀងឲ្យយើងបើកឡានអញ្ចឹង Yeah. So it's a potential spot where it's kind of a bump in the road. It's kind of a disruption to the. វាស្តៀងហេតុអីបានន័យថាពីទីនេះទៅទីនេះវាមានចន្លោះកន្លែងនេះមុនទៅដល់គ្នាអញ្ចឹងវាយើងចង់ឈាមធ្វើម៉េចបើកម៉ូតូបើកឡានរបស់យើងគិតកលុកឲ្យបានព្រោះអាហ្នឹងអាចខ្លាចជាឧបសគ្គ Now we have to do some of these changes from horizontal to vertical. We have to do it. That's just part of the service. អញ្ចឹងក្នុងវេនថ្វាយបង្គំមួយវាតែងតែមានការផ្លាស់ប្ដូរហើយអត់អាចថាអត់មានបានទេវាតែងតែមានការដែលយើងផ្លាស់ប្ដូររបៀបដែលយើងផ្ដោត For example, when people come into the church service where their focus is almost always horizontal. They're thinking about themselves or about other people, about the week they had. It's all kind of this way. គេយើងអាចទៅវេនថ្វាយបង្គំមួយដែលភាគច្រើនគេអ្វីគេចង់ផ្ដោតទៅលើនោះគឺការដែលយើងនិយាយលើចិត្តគ្នាទៅវិញទៅមក Our job as worship leaders, as the worship team, our job is to take their attention, which is all distracted, they're all looking different directions, kind of in their hearts. គេក្នុងនាមយើងទូនាទីរបស់យើងជាអ្នកដឹកនាំថ្វាយបង្គំយើងត្រូវជួយគេទៅវិញទៅមកយើងត្រូវជួយអ្នកដទៃទៀតពីព្រោះអីការផ្ដោតអារម្មណ៍របស់ពួកគេម្នាក់ខុសគ្នាគ្រប់ទីកន្លែងទាំងអស់ម្នាក់អាចផ្ដោតទៅលើនេះម្នាក់អាចផ្ដោតទៅលើនោះពិបាកក្នុងការឲ្យពួកគេផ្ដោតទៅលើអីមួយ So our job is to take their focus and bring it all together on one thing, usually horizontal, like a fast song, but get them all focused on the same thing. Okay? ទូនាទីរបស់យើងការងាររបស់យើងគឺនាំពួកគាត់ទាំងអស់ដែលកំពុងគិតអំពីអីផ្សេងគ្នាឲ្យមកគិតអំពីអ្វីមួយជាមួយគ្នា And then shift their focus vertical. We're trying to lift their eyes to the Lord. បន្ទាប់មកពួកគេផ្ដោតតែមួយហើយឥឡូវជួយពួកគេផ្ដោតទៅលើព្រះអង្គម្ដង Okay? So our job is to take people's focus, bring it together onto one thing so we're unified, we're all together on something, and then lift their focus to the Lord. ការងាររបស់យើងគឺជួយមនុស្សទាំងអស់ផ្ដោតទៅលើអីមួយបានតែយើងរួបរวมគ្នាតែមួយចិត្តគំនិតតែមួយហើយនាំពួកគេទៅជួបព្រះនេះជាទូនាទីរបស់យើងទូនាទីរបស់យើងមិនមែនដោះស្រាយពួកគេជួបព្រះព្រះអង្គនឹងប៉ះពាល់ពួកគេហើយពួកគេនឹងមានដំណោះស្រាយទៅខ្លួនឯង As a worship leader, when we look out at the congregation and we see, okay, they're vertical, they're focused on the Lord, they've forgotten who else is in the room, they are just here now. ទូនាទីរបស់យើងនឹងបានជោគជ័យនៅពេលដែលយើងឃើញសមាជិកក្រុមជំនុំរបស់យើងកំពុងតែលងនឹងការថ្វាយបង្គំព្រះអង្គអត់ខ្វល់អំពីអ្នកដទៃនៅជុំវិញខ្លួនអាហ្នឹងទូនាទីរបស់យើងជោគជ័យហើយ The worship team, our job is to just kind of step back, get out of the way. We've done our job. They're now talking directly to the Lord. ទូនាទីរបស់យើងការងាររបស់យើងនាំពួកគេជួបជាមួយព្រះអង្គហើយយើងអាចត្រូវដកខ្លួនបានហើយមិនមែនថាឈប់លេងអីទេប៉ុន្តែយ៉ាងហោចណាស់គឺការដែលយើងមិនទៅជាការរំខានដល់គេកំពុងថ្វាយបង្គំព្រះអង្គហើយយើងអាចចាំបាច់រំខានគេត្រូវធ្វើអីទៀតទេ So our job is a focus shift. We're trying to shift their focus from their problems onto the Lord. ចឹងទូនាទីរបស់យើងគឺជាអ្នកដែលនាំពួកគេឲ្យមានការរួបរวมផ្ដោតអារម្មណ៍ទៅលើព្រះជាម្ចាស់នឹងទូនាទីរបស់យើង And then after worship, the pastor is going to preach,
And so that's a focus shift. It's going to happen. You can't avoid that. បន្ទាប់ពីថ្វាយបង្គំហើយគ្រូគង្វាក៏នឹងបង្រៀនមេរៀនហើយនឹងហើយជាការផ្លាស់ប្ដូរហើយយើងអាចប្រកែកកន្លែងហ្នឹងបានទេអញ្ចឹងដល់វេនគាត់ត្រូវបង្រៀនជួយមនុស្សក្នុងការដែលផ្លាស់ប្ដូរពួកគេឲ្យគិតអំពីអ្វីមួយដែលនៅក្នុងមេរៀនហ្នឹងវិញ So when it comes to flow in a service, the reason focus shifts are important is just that we need to pay attention to when they happen and only do them when they need to happen. Okay ទូនាទីរបស់យើងនៅក្នុងលំហនៅក្នុងវេនថ្វាយបង្គំមួយទូនាទីរបស់យើងត្រូវចេះកត់សម្គាល់មើលពេលណាដែលមានកិច្ចការនឹងកើតឡើងហើយត្រូវចេះរបៀបធ្វើនៅពេលដែលត្រូវតែធ្វើនៅពេលដែលយើងមានការនឹងកើតឡើងយើងត្រូវចេះរបៀបធ្វើដែរ Okay, we just finished singing King Jesus. Oh, oh King Jesus, wonderful. Someone comes up on stage and the first thing they say is, "Hey everybody, how you doing?" ចឹងបើសិនជាវងច្រៀងបទថ្វាយបង្គំចឹងហើយមានម្នាក់ក៏ឡើងមកគេថាសួស្តីទាំងអស់គ្នាសុខសប្បាយជាទេ We were just vertical. We were all in the throne room. សុខសប្បាយយើងកំពុងនៅក្នុងប្រវត្តិមានព្រះអង្គលងនៅក្នុងជាមួយព្រះអង្គសុខសប្បាយហ៎ I'm here. I'm looking at the Lord. I got my eyes closed. I didn't even know a pastor came on stage. I have no idea what's going on. I'm lost. ខ្ញុំថ្វាយបង្គំខ្ញុំលងខ្ញុំយំកំពុងចិត្តស្និទ្ធជាមួយព្រះអង្គអត់បានចាប់អារម្មណ៍ថាមានគ្រូគង្វាលឬអ្នកណាឡើងលើឆាកទេ I'm doing this and then all of a sudden somebody's just talking to me. Hey, how was your week? ហើយស្រាប់តែពងថ្វាយបង្គំព្រះអង្គគឺគេឡើងកាន់ម៉ៃក្រូហ្វូនសួរថាបងប្អូនសុខសប្បាយជាទេ Okay. That is a sudden shift from vertical bang back to horizontal. បាទហ្នឹងហើយជាការដែលយើងផ្លាស់ប្ដូរពីកំពុងជួបព្រះអង្គកំពុងតែថ្វាយបង្គំព្រះអង្គផ្លាស់ប្ដូរមកទៅកាន់គ្នាទៅវិញទៅមកក៏ដោយ Now, maybe it's the pastor's time to preach. We may need to shift back horizontal, but there's a smoother way to do it. បាទប្រហែលជាគ្រូបង្រៀនត្រូវមកអធិប្បាយមេរៀនរបស់គាត់ដល់មកមេរៀនរបស់គាត់ហើយត្រូវហើយតែក៏យើងត្រូវចេះរបៀបក្នុងការដែលផ្លាស់ប្ដូរពីអ្វីដែលយើងកំពុងផ្ដោតមកផ្លាស់មកឲ្យរលូនជាងហ្នឹង So if I'm that pastor and I'm coming on stage and we were just vertical, we were singing a song to the Lord. អូខេបើសិនជាឧទាហរណ៍ខ្ញុំជាគ្រូបង្រៀននៅថ្ងៃនោះហើយខ្ញុំនឹងអធិប្បាយហើយក្រុមហើយបង្គំកំពុងតែច្រៀងហើយមនុស្សកំពុងតែលងចំណាយពេលជាមួយព្រះអង្គវិញ I want the first words out of my mouth to be vertical. ខ្ញុំចង់ឲ្យពាក្យដែលខ្ញុំចេញមកដំបូងនោះផ្សារភ្ជាប់មុនដំបូងគេគឺពាក្យរបស់ខ្ញុំតាក់ទងជាមួយនឹងអ្វីដែលយើងកំពុងតែធ្វើជាមួយព្រះអង្គឥឡូវដែរ Now I'm the pastor and I just came on stage. គ្រូគង្វាលឡើងលើឆាកហើយយើងកំពុងតែថ្វាយបង្គំព្រះអង្គ Jesus, you are wonderful. ខ្ញុំអធិដ្ឋានថាព្រះយេស៊ូវព្រះអង្គពិតជាអស្ចារ្យមែន We love you so much today. ហើយយើងពិតជាស្រឡាញ់ព្រះអង្គខ្លាំងថ្ងៃនេះ Thank you for loving us. អរគុណព្រះអង្គដែលស្រឡាញ់យើង Thank you for saving us. អរគុណដែលសង្គ្រោះយើង We're just grateful today. ហើយយើងពិតជាដឹងគុណនៅថ្ងៃនេះ Thank you, Lord, in the name of Jesus. អរគុណព្រះអង្គនៅក្នុងព្រះនាមព្រះយេស៊ូវ Wow, wasn't that good today? ល្អមែនតើថ្ងៃនេះត្រូវហ៎ Do you feel we did shift vertical to horizontal, but it didn't feel like បាទអញ្ចឹងយើងមានអារម្មណ៍ថាហ្នឹងហើយយើងចាប់ផ្ដើមផ្លាស់ប្ដូរទៅដល់គ្រូគង្វាលត្រូវគាត់អធិប្បាយហើយគាត់ឡើងមកអធិដ្ឋានមិញហ្នឹងហើយតែអត់មានអារម្មណ៍ថាដូចជីឡានបុកដើមឈើទេ Okay, so the trouble spots to watch on these focus shifts, vertical to horizontal. I'll give you 3 common spots to watch and then we'll be done. អូខេអញ្ចឹងយើងមានតែ3ចំណុចទៀតតែប៉ុណ្ណោះ1ម៉ោងទៀតទេអត់អី 3ចំណុចទៀតខ្លីៗទេ3ចំណុចដែលពិបាកក្នុងការដែលកត់សម្គាល់មើលថាអាហ្នឹងជាការផ្លាស់ប្ដូរ When you're the worship leader and you start talking in the middle of a song. អូខេកន្លែងចំណុចពិបាកឲ្យគួរកត់សម្គាល់ប្រុងប្រយ័ត្នកុំធ្វើកន្លែងហ្នឹងច្រើនពេកគឺក្នុងនាមយើងជាអ្នកដឹកនាំថ្វាយបង្គំកុំនិយាយច្រើន
ហើយជាពិសេសនិយាយនៅពេលពាក់កណ្ដាលបទចម្រៀង If it's a vertical song, if we're all singing to the Lord and then you start talking, បើសិនជាបទហ្នឹងកំពុងនៅជួយមនុស្សឲ្យទៅកាន់ប៉ះពាល់ព្រះអង្គលងនៅក្នុងជាមួយព្រះអង្គហើយយើងចាប់ដើមនិយាយ specifically talking to the people. ជាពិសេសពេលដែលយើងនិយាយទៅកាន់គ្នាទៅវិញទៅមក You've just pulled us from vertical to horizontal. យើងកំពុងតែទាញមនុស្សពីកំពុងតែចិត្តស្និទ្ធជាមួយព្រះអង្គមកស្ដាប់យើងសិនហើយនិយាយគ្នាសិន I mean, even if you're just saying something like, "Come on, everybody, let's just lift our hands and worship Him." Okay. ទោះបីជាពាក្យនេះក៏ដោយឧទាហរណ៍ថាគេកំពុងតែស្វាគមន៍ព្រះអង្គហើយយើងទៅយើងចាប់ដើមនិយាយថាតោះទាំងអស់គ្នាលើកដៃឡើងថ្វាយបង្គំព្រះអង្គ If we were already doing that, if we were already vertical, well, you've just pulled us horizontal and then told us to go vertical. អ្វីអ្នកដឹកនាំថ្វាយបង្គំធ្វើត្រូវប្រយ័ត្នពីព្រោះអ្វីដែលយើងកំពុងធ្វើមិញហ្នឹងគេកំពុងលងថ្វាយបង្គំព្រះអង្គហើយស្រាប់តែយើងបែរថាតោះយើងទាំងអស់គ្នាលើកដៃថ្វាយបង្គំព្រះអង្គខ្ញុំធ្វើហើយតាខ្ញុំកំពុងតែធ្វើហើយតាពេលខណៈពេលយើងនិយាយហ្នឹងទាញមនុស្សឲ្យស្ដាប់យើងសិនតមកប្រាប់គេថាតោះយើងលើកដៃថ្វាយបង្គំព្រះអង្គអញ្ចឹងចុះឲ្យឡើងមកវិញទៀតភ្លាម So you're always watching when you begin to speak as a worship leader. Where are we? Are we vertical or are we horizontal? អញ្ចឹងហើយក្នុងនាមជាអ្នកដឹកនាំថ្វាយបង្គំយើងត្រូវការប្រយ័ត្ននិងការចេះដែលយើងមើលយើងរៀនម្សិលមិញហើយកុំភ្លេចថាមើលផងតើមនុស្សកំពុងតែថ្វាយបង្គំព្រះអង្គនៅតើពួកគេកំពុងនៅកន្លែងណាមុនពេលដែលនិយាយវាក៏អាចទាញមនុស្សដែរ There's still, we can be vertical. There's still spots where people kind of open their eyes and kind of come horizontal again, the end of a song or something. They're kind of wondering what's next. There's still spots where the worship leader can talk to the people during the vertical song. That's still okay. You just need to think about it. បាទអញ្ចឹងយើងត្រូវចេះរៀបចំខ្លួនត្រៀមខ្លួនដើម្បីធ្វើអ្វីដែលយើងនឹងធ្វើដោយចែកដន្យបត់នឹងថ្វាយបង្គំចប់ហើយមនុស្សចាប់ដើមបើកភ្នែកចាំមើលគេជាបត់អីបន្តចាំមើលគេធ្វើអីបន្តមានមនុស្សចាប់ដើមបើកភ្នែកទៅរបៀបដែលយើងធ្វើគឺឥឡូវក៏មនុស្សថ្វាយបង្គំព្រះអង្គហើយគាត់ចាប់ដើមចុះមកវិញហើយយើងត្រូវរបៀបធ្វើយ៉ាងម៉េចជួយពួកគាត់ឲ្យបើចុះឲ្យយ៉ាងម៉េចឲ្យឡើងម្ដងទៀតធ្វើយ៉ាងម៉េចដែរ You just don't want to make people feel like they're a spiritual yo-yo. You know that kid's toy that goes down and up and down on the string? យើងអត់ចង់ឲ្យពួកគេម្នាក់ដែលជាសមាជិកដែលចូលរួមដូចជាអាខ្សែយោយោស្គាល់អាជិះចុះហើយទាញឡើងវិញចុះហើយទាញឡើងវិញអញ្ចឹងយឺអូខេចឹងរហូតអាខ្សែយោយោទាញវិលចុះទាញឲ្យឡើងមកវិញតម្លាក់ចុះទាញឡើងមកវិញ So between songs or just during a song, be careful when you start talking. អញ្ចឹងបទមួយទៅបទមួយឬក៏ក្នុងបទហ្នឹងមួយប្រយ័ត្នពាក្យដែលយើងប្រើប្រាស់និយាយហើយកុំភ្លេចមើលបរិយាកាសនៅក្នុងវេនថ្វាយបង្គំហ្នឹង Another really common spot where people will make a mistake on this is at the end of the last song when they're about to pray. ហើយភាគច្រើននេះជាកំហុសដែលធ្វើគឺភាគច្រើនបទចុងក្រោយគេចាប់ដើមអធិដ្ឋាន If we've been vertical, if we were just praising God, worshiping God with a vertical song, and you come up to finish the worship time with a prayer, either you're the worship leader or the pastor, it doesn't matter. គេជាច្រើននៅពេលបទថ្វាយបង្គំចុងក្រោយជាបទដែលយើងកំពុងផ្ដោតទៅលើព្រះអង្គមនុស្សកំពុងលងហើយទោះបីជាអ្នកដឹកនាំដែលឡើងមកអធិដ្ឋានក៏ដោយឬក៏យើងជាអ្នកដឹកនាំថ្វាយបង្គំក៏ដោយនៅពេលយើងអធិដ្ឋាន If possible, please don't give us instructions first. Just start to pray. គេសូមប្រយ័ត្នមែនទែនកុំប្រាប់អំពីការណែនាំត្រូវអធិដ្ឋានអីគេគ្រាន់តែចាប់ដើមអធិដ្ឋានតែម្ដងទៅ Don't come up there and just say, okay, I want us to pray now as we close this powerful time of worship. That's not necessary. Just start to pray. Okay. វាប្រយ័ត្នហ្នឹងអីកុំបត់ចុងក្រោយឲ្យថាឥឡូវយើងជាបត់ចុងក្រោយហើយយើងនឹងអធិដ្ឋាននេះជាមួយគ្នាអត់ចាំបាច់ប្រាប់ការណែនាំហ្នឹងទេចាប់ដើមអធិដ្ឋានតែម្ដងទៅ And the third spot would be just when there's a leader transition. So Veasna was leading worship. I just came on stage to do the next thing. ទី2គឺការដែលផ្លាស់ប្ដូរអ្នកដឹកនាំក្នុងកំឡុងពេលវេនថ្វាយបង្គំឧទាហរណ៍ខ្ញុំជាអ្នកដឹកនាំថ្វាយបង្គំហើយលោកគ្រូលោកជាអ្នកដឹកនាំគ្រូកង្វាលចុះឡើងមកត្រូវផ្លាស់ប្ដូរតួនាទីដើម្បីទៅកម្មវិធីបន្ទាប់ Yeah. I mean, he just had us vertical, everything was vertical. I come on stage, I'm going to preach and I've got a funny story to start with. Okay. គាត់កំពុងដឹកនាំថ្វាយបង្គំឥឡូវដល់វេនលោកគ្រូលោកគាត់ត្រូវឡើងមកចែកចាយព្រះបន្ទូលហើយគាត់ឡើងមកគាត់និយាយរឿងប្លែក I just need to be very sensitive about that transition and be gentle with how I do it. បាទខ្ញុំត្រូវប្រយ័ត្នប្រយែងមែនតើ
ការដែលយើងផ្លាស់ប្ដូរពីកម្មវិធីមួយទៅកម្មវិធីមួយពីព្រោះវាអាចប៉ះពាល់អារម្មណ៍របស់អ្នកចូលរួម So អត់ចាប់ស្វែងមកគុំភ្លាមនិយាយរឿងកំ pl ែងមកដល់ហ្នឹងត្រូវធ្វើយ៉ាងម៉េចឲ្យរលូនមុនចូលដល់រឿងឲ្យខ្ញុំចង់និយាយ we can actually work together on that. So I could tell Veasna, look, at the end of worship, I want you to pray to finish the worship time. ខ្ញុំអាចនិយាយហើយចេះបានខ្ញុំអាចប្រាប់គាត់ទៅមុនបានថាវាសនាពេលវាសនាដឹកនាំថ្វាយបង្គំហើយខ្ញុំចង់ឲ្យវាសនាឯងអធិដ្ឋានបញ្ចប់ការថ្វាយបង្គំហ្នឹង And then when you're done praying, I want you to tell the people to turn and just give each other a hug while I'm walking on stage. អូខេហើយបន្ទាប់ពីអធិដ្ឋានចប់វាសនាអាចជួយប្រាប់គេឲ្យពេលដែលគេអង្គុយចុះអាចនិយាយលើកទឹកចិត្តគ្នាផងអាចអោបគ្នាប្រាប់គ្នាអំពីអ្វីដែលព្រះអង្គធ្វើហើយពួកគេអង្គុយចុះនៅពេលដែលខ្ញុំកំពុងឡើងលើឆាក So we can work together to find a way to make that transition smooth. អញ្ចឹងយើងអាចនិយាយភាសាគ្នាបានធ្វើម៉េចរបៀបដែលយើងផ្លាស់ប្ដូរពីកម្មវិធីមួយទៅកម្មវិធីមួយឲ្យមានភាពរលូន So again, focus shifts are not wrong. We need to do them in a worship service. អញ្ចឹងការផ្ដោតការផ្លាស់ប្ដូរការផ្ដោតអត់ខុសទេគ្រាន់តែយើងធ្វើយ៉ាងម៉េចឲ្យមានភាពរលូន What we need to watch for are the focus shifts that we don't need to do, the focus shifts we can get rid of so that people don't feel like they're a yo-yo. អ្វីដែលយើងកត់សម្គាល់អ្វីដែលយើងត្រូវប្រុងប្រយ័ត្ននោះគឺរបៀបដែលយើងធ្វើយ៉ាងម៉េចអាណាដែលវាអត់ប្រយោជន៍អត់ជួយដល់អ្នកចូលរួមទេកាត់វារៀបចំខ្លួនកាត់វាចោលទៅកុំឲ្យវាទៅជាការរំខានពេលដែលជាពិសេសអត្ថប្រយោជន៍របស់មនុស្សដែលចូលរួម Okay? So when we're going from one thing to another in a service, we're going to match the dynamics, we're going to match the strength of the two things up. អញ្ចឹងពីកម្មវិធីមួយទៅកម្មវិធីមួយគឺអ្វីដែលយើងកំពុងតែធ្វើត្រូវធ្វើយ៉ាងម៉េចឲ្យស៊ីជាមួយនឹងសន្ទុះដែលកើតឡើង And then on the other side of the transition, we can go up or down to where we want to be. អញ្ចឹងដូចខ្សែយើងតវាហើយតមកចង់វាឡើងឬក៏ចុះយើងអាចធ្វើបានសំខាន់អាកន្លែងតហ្នឹងកុំឲ្យមានធ្នេកុំឲ្យមានភាពរអាក់រអួលនោះឡើយ We're going to develop the skills to do tempo and key changes well. អញ្ចឹងយើងនឹងអភិវឌ្ឍបន្ថែមទៀតនៅក្នុងចំណុចមួយនេះទាក់ទងជាមួយនឹងរបៀបផ្លាស់ប្ដូរ tempo បទចម្រៀងរបស់យើងលឿនឬយឺតហើយនឹងផ្លាស់ប្ដូរតង់ And we're going to pay attention to where the focus is in the service. ហើយត្រូវចេះផ្ដោតយកចិត្តទុកដាក់ចំពោះបទចម្រៀងរបៀបដែលយើងធ្វើតើវានិយាយទៅកាន់គ្នាច្រើនពេកឬក៏ធ្វើយ៉ាងម៉េចឲ្យជួយមនុស្សទៅកាន់ព្រះអង្គ We're going to do our best to not kind of rip people out of heaven if they're in heavenly places worshiping. You know, we don't want to just like yank them down by just starting to talk to them. បាទយើងអត់ចង់ខ្លាចជាមនុស្សម្នាក់ដែលទាញគេទម្លាក់ពីឋានសួគ៌ចុះមកវិញទេពេលគេកំពុងលងនៅក្នុងប្រវត្តិមានព្រះអង្គហើយយើងទៅនិយាយអីទាញគេទម្លាក់មកខ្ពៀក Okay, that's three things. Very simple, very practical ways that we can make a service just flow more smoothly. គេចឹងនេះគឺជា3ចំណុចដែលយើងចង់ឲ្យអ្នកនរគ្នាអនុវត្តវាដើម្បីជួយដល់វេនថ្វាយបង្គំឲ្យដំណើរការទៅរលូន These things do not create the presence of God. The presence of God flows from His throne. នេះគឺដូចជាកែវដែលយើងរៀបចំការពីម្សិលមិញអញ្ចឹងយើងនិយាយអំពីរបៀបដែលយើងធ្វើដូចជាកែវដើម្បីត្រៀមខ្លួនត្រង់នៅអ្វីដែលព្រះអង្គធ្វើនេះក៏ជារបៀបដែលយើងធ្វើព្រះអង្គចាក់បង្ហូរមកពីស្ថានរំសុខរបស់ព្រះអង្គជាផ្នែករបស់ព្រះអង្គដែលព្រះអង្គនឹងធ្វើ But when the presence of God is flowing and there's stuff happening in our service, doing these things well can help us not distract or ហើយនៅពេលដែលប្រវត្តិមានព្រះអង្គបានចាក់បង្ហូរពេញនៅក្នុងវេនថ្វាយបង្គំរបៀបដែលយើងធ្វើទាំង3នេះបានល្អនឹងអាចជួយដល់អ្នកដទៃទៀតมันនឹងអាចបង្ការភាពរអាក់រអួលហើយនឹងរដាក់រដប់ក្នុងការដែលគេទទួលបានអត្ថប្រយោជន៍ពីវេនថ្វាយបង្គំ These are ways that we as leaders can work with what God is doing. ហ្នឹងជារបៀបរបស់យើងក្នុងនាមយើងជាអ្នកដឹកនាំធ្វើការជាមួយព្រះអង្គ Okay, that's it. Simple. Yeah? អូខេចឹងអរគុណច្រើនចំពោះមេរៀនមួយនេះ